بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين، نبينا محمد وعلى آله وصحبه أجمعين، أما بعد. السلام عليكم ورحمة الله تعالى وبركاته. بابا المسلم تقاحتي سرلين نكنون ميرين في كهربا يتغي نهكو ين جودا جمبوك និយាយអំពីរឿងរៀបអភិភិពាគឺអន្តិកៈនៅក្នុងការលំដាប់លំដោយនៃសិភើឬក៏ឯកសារដែលខ្ញុំយកមកនេះគឺមិនទាន់ឈានដល់ជាចូលដល់បើបនិកាសឬក៏ចម្ពោះនិស្រីពិការាពីពីទេប៉ុន្តែដោយសារឃើញមានសារៈសំខាន់នៃសំណួរដែលបងប្អូនបានសួរជាច្រើនជុំវិញបញ្ហាប្រការមួយចំនួនដែលពាក់ព័ន្ធទៅនឹងការរៀបអភិភិពានៅក្នុងសាសនាអ៊ីស្លាម ដូច្នេះហើយបានជាខ្ញុំរំលងចម្ពោះមួយចំនួននៅក្នុងលំដាប់លំដោយនៅក្នុងឯកសារហើយយើងរំលឹកគ្នាអំពីបើបុនិកាសហើយបន្តមកចាំយើងអាចវិលទៅសូត្រចម្ពោះបន្តអំពីចម្ពោះនិយាយអំពីរឿងអាកិកោះដែលយើងបានរំលឹកគ្នាកន្លងមកចឹងតើតើនឹងបញ្ហាការរៀបអភិភិពានេះយើងនឹងហៅថា វិជាវិធិដ្ឋនៅក្នុងសុណ្ណះរបស់នប៊ីយើងមូហាម៉ាត់សុលឡាហ៍អាឡៃហិវសាឡាមហើយការរៀបអភិភិពានេះគឺជាការបង្កប់ប្រើរបស់អល់ឡោះស៊ុបហានតាឡានិងរបស់នប៊ីយើងមូហាម៉ាត់សុលឡាហ៍សាឡាមមានន័យថាបណ្ដារសូលទាំងអស់អល់ឡោះជាម្ចាស់តម្រូវឲ្យមានគ្រួសារព្រោះវិជាលក្ខណៈតម្រូវការរបស់មនុស្សហើយនប៊ីយើងក៏ជំរុញឲ្យយុវជនទាំងអស់ក្នុងនាមជាអ្នកដែលមានជំនឿ នឹងអល់ឡោះហ៊ុសុបហានតាឡាឲ្យរៀបអភិភិពាពីព្រោះយើងឃើញថាការរៀបអភិភិពានេះវាជាអ្វីមួយដែលអ៊ីស្លាមតម្រូវឲ្យមានដើម្បីជៀសវាងក្នុងការប្រព្រឹត្តអំពើសហាយស្មន់អំពើផិតក្បត់ដែលវាមិនមែនថឹកនៅក្នុងអ្វីដែលអ៊ីស្លាមបង្កប់ប្រើអញ្ចឹងការរៀបការគឺជាអ្វីដែលអ៊ីស្លាមបង្កប់ប្រើហើយការ ផាត់ក្បត់ការមានសហាយស្មន់នឹងគ្នាខុសពីផ្លូវច្បាប់បង្កប់ប្រើនោះនោះត្រូវបានច្បាប់អ៊ីស្លាមហាមឃាត់នៅក្នុងការរៀបអភិភិពាវាជាអ៊ីបាដាតមួយអញ្ចឹងកាលណាវាជាអ៊ីបាដាតវាត្រូវតែមានអំណះអំណាងរូបភាពដែលអល់ឡោះជាម្ចាស់និងនប៊ីយើងមូហាម៉ាត់សាឡាមរីដមានន័យថាទង្វើឬក៏ការប្រព្រឹត្ត ណាដែលមាននៅក្នុងមេគីរបស់នប៊ីយើងមូហាម៉ាត់សាឡាមតេតតូនឹងបញ្ហារៀបអភិភិពានោះគឺជាអ្វីដែលយើងត្រូវប្រតិបត្តិតាមផ្ទុយទៅវិញទង្វើឬក៏ការប្រតិបត្តិណាដែលវាជាអាដាតជាទម្លាប់ដែលវាមិនមែនជាអ៊ីបាដាតទេនោះគឺអ៊ីស្លាមមិនទទួលស្គាល់ទេនៅក្នុងចំណុចឬក៏មិសអាឡាហ៍ទី1នេះគឺអ្នកនិពន្ធបានលើកឡើងអំពីនិយមន័យនិយមន័យរបស់និកាស អភិភិពានិយមន័យជាលក្ខណៈភាសាមានន័យថាអបំវលយ៉ាំអូវតដខុលមានន័យថាការរួមគ្នាការផ្សំគ្នាការបញ្ចូលគ្នាអញ្ចឹងនេះជាអត្ថន័យជាលក្ខណៈនិកាជាលក្ខណៈភាសាដែលឡែកបើជាលក្ខណៈច្បាប់គឺមានន័យថា គឺជាកិច្ចសន្យាមួយអកុដុនយតដមមនុអ៊ីបាហតអ៊ីស្ទីមតាគុលឡាហ្សូគុលលុមមីនអ៊ីសូជៃនីបិលអាខរអាឡាអាឡាវ៉ៃហិលបាស្រូមានន័យថាជាកិច្ចសន្យាមួយដែលអនុញ្ញាតឲ្យបរោះជាប្តីស្ត្រីជាប្រពន្ធនឹងអាចរួមមេត្រីជាមួយគ្នាដោយស្របច្បាប់អញ្ចឹងមានន័យថាកាលមិនទាន់រៀបការ អ្នកទាំងពីរគឺជាអ្នកដតីមិនអាចសូម្បីតែនៅជាមួយគ្នាអង្គុយជាមួយគ្នាសូម្បីតែការសម្លឹងមើលដែលច្បាប់ហាមហួសពីច្បាប់អនុញ្ញាតគឺត្រូវបានច្បាប់ហាមប៉ុន្តែដល់ពេលរៀបអភិភិពាហើយអ្នកទាំងអស់គ្នាអ្វីដែលច្បាប់ហាមពីមុនត្រូវបានអនុញ្ញាតរហូតដល់ការរួមសង្វាស់រួមរស់ជាមួយគ្នាជាប្តីប្រពន្ធអញ្ចឹងនេះគឺជាអត្ថន័យនៃការនិយមន័យលក្ខណៈច្បាប់របស់ ពាក្យថានិកាសនិកាសគឺមានបញ្ជាក់នៅក្នុងគម្ពីរអល់កូរ៉ានមានន័យថាការរៀបអភិភិពាគឺមានបង្ហាញដោយបន្ទូលរបស់អល់ឡោះជាម្ចាស់ហើយនឹងប្រសាសន៍របស់នប៊ីយើងមូហាម៉ាត់សុលឡាហ៍
មានន័យថាការរៀបអាពាហ៍ពិពាហ៍ទៅតាមសុន្នាហ៍របស់នប៊ីមិនមែនជាការធ្វើតតគ្នាទេតែផ្ទុយទៅវិញវាជារូបភាពនៃការនៃអ៊ីបាដាតដែលនប៊ីយើងមូហាម៉ាត់ឌុនសុលឡាមលោករំលឹកប្រាប់ហើយលោកខ្លួនឯងផ្ទាល់ជាអ្នកដែលមានគ្រួសារអនុវត្តតាមអ្វីដែលអល់ឡោះជាម្ចាស់រីដោឲ្យ អល់ឡោះស៊ុបហានវតាឡាបានរំលឹកប្រាប់នប៊ីយើងមូហាម៉ាត់ក៏ដូចជាអ៊ុម្មាត់របស់លោកនៅក្នុងបន្ទូលរបស់ទ្រង់ថា بسم الله الرحمن الرحيم فانكحوا ما طاب لكم من النساء مثنى وثلاث ورباع فإن خفتم ألا تعدلوا فواحدة أو ما ملكت أيمانكم نكون سورة النساء آية 3 មានន័យថាចូលពួកអ្នករៀបការទៅតាមតម្រូវការរបស់ពួកអ្នកអំពីស្ត្រីភេទ 2 នាក់ឬក៏ 3 នាក់ឬក៏ 4 នាក់ ប៉ុន្តែប្រសិនបើអ្នកខ្លាចអល់ឡាតាឌីឌូមិនអាចប្រតិបត្តិឲ្យបានយុត្តិធម៌បានទេនោះចូលរៀបការជាមួយនឹងស្ត្រីតែម្នាក់បានហើយឬក៏អ្នកអាចរៀបការជាមួយនឹងបំរើរបស់អ្នកមានន័យថាបំរើដាច់ថ្លៃនៅក្នុងសម័យដើមគឺមានគឺរូបភាពនៃការគាត់លក់ខ្លួនរបស់គាត់ក្នុងនាមខ្លៃទៅជាទំនិញឬក៏របស់មួយរបស់ថៅកែអញ្ចឹងមានន័យថា នៅក្នុងអាយ៉ាត់នេះក៏អល់ឡោះជាម្ចាស់បានបង្ហាញប្រាប់ថាជំរុញឲ្យអ្នករៀបការប្រសិនបើអ្នកតម្រូវការអាចរៀបការបានហើយអ្វីដែលអល់ឡោះជាម្ចាស់បានរំលឹកថាប្រសិនបើអ្នកខ្លាចមិនយុត្តិធម៌គឺតែមួយមានន័យថានេះគឺជាចំណុចដែលទទួលបាននៅការធានាមួយដែលមិនប្រឈមនឹងការខុសអញ្ចឹងមានន័យថាមួយគឺយកប្រពន្ធតែម្នាក់នៅក្នុងបន្ទូលមួយទៀតអល់ឡោះបានបញ្ជាក់ផងដែរថា វ៉ាអង្គីហ៊ូអលអាយ៉ាម៉ាមីនគុំវ៉ាសាលីហ៊ីណាមីនអ៊ីបាឌីគុំវ៉ាអ៊ីម៉ាអ៊ីគុំនៅស្រអនូរអាយ៉ាទី32មានន័យថាឲ្យពួកអ្នកអាចរៀបការឲ្យអ្នកដាក់អត់តន់អ្នកដាក់មានគ្រួសារបរោះក្តីស្ត្រីក្តីមានន័យថាអ្នកមុមិនហើយឲ្យមានប្រពន្ធឬបរោះឲ្យមានប្រពន្ធឬក៏ស្ត្រីអត់មានប្តីអាចរៀបការឲ្យគាត់ទាំងមេម៉ាយក្តីទាំងកំមុំក្តីគឺអត់គិតថាវាជាបរោះអត់ អត់គិតថាវាជាបរោះអនុបរោះទាំងបរោះទាំងស្ត្រីដែលមិនមានប្រពន្ធនឹងមិនមានប្តីចង់និយាយថាទាំងក្រុមមុំទាំងមេម៉ាយឬក៏ទាំងក្រុមកំឡោះឬក៏ពោះម៉ាយអីចឹងទៅគឺបានមានតែចូលក្នុងអាយុទីទាំងអស់ចឹងសូមឲ្យអ្នកមុមិននេះរៀបការអ្នកទាំងអស់ដែលមានគ្រួសារហ្នឹងឲ្យក្នុងចំណោមពួកអ្នកឲ្យមានគ្រួសារវ៉ាសលីហ៊ីណាមីនអ៊ីបាហើយនឹងរៀបការឲ្យអ្នកដែលធ្វើល្អសលីហ៊ីនក្នុងចំណោមបំរើរបស់ ពួកអ្នកគឺបំរើប្រុសក្តីបំរើស្រីក្តីគឺរៀបការឲ្យទៅនេះក៏ជាការជំរុញពីអ្វីដែលអល់ឡោះជាម្ចាស់បានរំលឹកប្រាប់ក៏ជាការជំរុញមួយឲ្យមានគ្រួសារដោយឡែកតើទៅនឹងប្រសាសន៍របស់នប៊ីយើងមូហាម៉ាត់សាឡាមដូចជាហាឌីសដែលនាំមកដោយអ៊ីប្នុមមស្អូដរ៉ាឌីយ៉ាឡោះអានអានីនប៊ីសសាឡាមកាលាមានអ៊ីប្នុមមស្អូដក៏បាននិយាយថាថានប៊ីសសាឡាមលោកមកមានប្រសាសន៍ថាយ៉ាម៉ាក់ស៊រ៉ាសាបាប من استطاع منكم الباءة فليتزوج فإنه أغض للبصر وأحصن للفرء ومن لم يستطع فعليه بالصوم فإنه له وجاء منيتها أو جوجون تنلاي بقولنا هاي كنون جمناهم بوانا دا قوم من لاتبهيب في لاتبهيب قلعي نيه هلو ما بان بوأس رايتا لاتبهيب سمرابكا جمناي لكاري أبي أبي ربا خلون ទី 2 ក៏លັດតិភាពទៅលើរាងកាយរបស់ខ្លួនដែលអាចរួមរស់នៅជាមួយគូសាររបស់ខ្លួនកើតមានសុខភាពល្អមានកម្លាំងកម្លាំងពលំចូលអគិរៀបការអញ្ចឹងបើសិនជាបុគ្គលណាឲ្យក្នុងចំណោមពួកអ្នកមានលັດតិភាពអញ្ចឹងចូលអគិរៀបការចោះពីព្រោះថាការរៀបការនោះវាអាចរ៉ាត់ឌូលលបសរអាចការពារភ្នែករបស់អ្នកដែលមានគូសារនឹងពីប្រការហរ៉ាមវ៉ាអះសនុលលហ្វរហើយក៏វាអាចការពារ ប្រដាប់ភេទរបស់អ្នកដែលមានគូសារនេះពីការប្រព្រឹត្តអំពើផិតក្បត់សហាយស្មានលួចលាក់ក្រៅពីអ្វីដែលច្បាប់អ៊ីស្លាមអនុញ្ញាតវ៉ាម៉ាលឹមយេសតិះហើយបុគ្គលផ្ទុយទៅវិញបុគ្គលណាហើយដែលមានលទ្ធភាពទេហ្វាអាឡៃហ៊ីប៊ីសោមក៏បីគាត់បួសទៅហ្វាអិននហ៊ូលហ៊ូវិយាព្រោះអាការបួសរបស់គាត់នេះវាជាការធ្វើអ៊ីបាដាតមួយហើយហើយវាអាចកាត់បន្ថយ
ដំណើរការគួសាររបស់គាត់មានអ្នកដំណើរតណ្ហាដែលគាត់មានគឺអាចកាត់បន្ថយបាននេះគឺជាការណែនាំរបស់នប៊ីយើងមូហាម៉ាត់សល្លាល់ឡាឡាមជំរុញឲ្យរៀបអភិវិភិព្រោះច្បាប់មិនបានហាមទេជំរុញឲ្យរៀបអភិវិភិប៉ុន្តែត្រូវមានលក្ខខណ្ឌមួយចំនួនដែលវាជាកាតព្វកិច្ចរបស់មនុស្សប្រុសដែលត្រូវទទួលបន្ទុកព្រោះកាលណាខ្លួនជាអ្នកខ្លាយទៅជាបរិជាប្តីត្រូវតែទទួលបន្ទុកអ្វីខ្លះព្រោះក្នុងសាសនាអ៊ីស្លាមយើងដឹងហើយថាបរិះត្រូវមានទូនាទីខ្ពស់សម្រាប់គ្រប់គ្រងគ្រួសារទាំងជីវភាពទាំងការការពារគ្រួសាររបស់ខ្លួនហើយនិងប្រការផ្សេងផ្សេងទៀតប៉ុន្តែដែលឡែកត្រូវស្ត្រីភេទត្រូវបានសាសនាអ៊ីស្លាមលើកតម្កើងតាមរយៈឲ្យមានគ្រួសារស្រោចស្រង់ហើយហើយគ្រួសារជាអ្នកដែលចិញ្ចឹមបីបាច់ចឹងលទ្ធភាពនេះគឺជាលទ្ធភាពនៃការមានចិញ្ចឹមបីបាច់ប្រពន្ធរបស់ខ្លួននិងកូនចៅរបស់ខ្លួននៅពេលណាដែលខ្លួនមានកូនចៅផងដែរនប៊ីក៏បានរំលឹកផងដែរនៅក្នុងហាឌីសមួយទៀតថាតាហ្សាវយូអលវឌូឌុលវលូឌូហ្វអ៊ិនអលវឌូដលវលូឌូវលូដាហ្វអ៊ិននីមូកាធីរុមប៊ីគុំយោមលគីយ៉ាម៉ាមានន័យថាចូលពួកអ្នករៀបការជាមួយនឹងស្ត្រីដែលជាទីស្រឡាញ់វលវលវលូតហើយនឹងអាចមានកូនច្រើនពីព្រោះថារូបខ្ញុំនេះគឺមានមោទនភាពជាមួយនឹងពួកអ្នកដោយសារប្រជាជនច្រើនអញ្ចឹងនៅពេលយើងមូហាម៉ាត់សឡាមយើងនឹងហៅថាជំរុញឲ្យមនុស្សរៀបការដើម្បីឲ្យអ៊ុម៉ាត់របស់មូហាម៉ាត់នឹងច្រើនដើម្បីអ៊ុម៉ាត់មូហាម៉ាត់ច្រើនពីព្រោះដោយសារកាលណាអ៊ុម៉ាត់មូហាម៉ាត់ច្រើននៅពេលយើងមូហាម៉ាត់សឡាមក៏លោកមានមោទនភាពនឹងអ្វីដែរលោកបានអំពាវនាវមនុស្សទៅរកការនៅភាពត្រឹមត្រូវស្របតាមអ្វីដែលជាការរីដររបស់អល់ឡោះស៊ុបហានតាឡាអញ្ចឹងក្នុងសាសនាអ៊ីស្លាមជំរុញឲ្យរៀបការមិនជំរុញឬក៏ហាមខត់ដាច់ខាតក្នុងការប្រព្រឹត្តអំពើស៊ីណាហើយការរៀបការនេះកាន់តែបានកូនបានចៅច្រើនកាន់តែច្រើនកាន់តែប្រសើរនៅក្នុងសាសនាអ៊ីស្លាមហើយយើងក៏ឃើញផងដែរថាតេតូននឹងបញ្ហាផោះតាងទាំងបន្ទូលរបស់អល់ឡោះទាំងប្រសាសន៍របស់នប៊ីយើងមូហាម៉ាត់សឡាមហើយនឹងអ៊ីជម៉ាមូស្លីមូនអាឡាមាស